ទស្សនជនជាទីមេត្រីអតីតតំណាងរាស្ត្រមណ្ឌលខេត្តព្រៃវែងនៃអតីតគណៈបក្សសង្គ្រោះជាតិលោកគង់បូរ៉េដែលត្រូវបានព្រះមហាក្សត្រត្រាស់បង្គាប់តែងតាំងជាអនុរដ្ឋលេខាធិការក្រសួងហត្ថលេខាបានលើកឡើងថាស្ថានភាពនយោបាយបច្ចុប្បន្នគឺអតីតគណៈបក្សសង្គ្រោះជាតិពីដើមទីរហូតដល់ទីបញ្ចប់មានចរិតក្បត់ជាតិគ្រោះថ្នាក់ឡើងគ្រោះថ្នាក់ឡើងលោកគង់បូរ៉ាអតីតតំណាងរាស្ត្រមណ្ឌលខេត្តព្រៃវែងរបស់អតីតគណៈបក្សសង្គ្រោះជាតិដែលទើបត្រូវបានព្រះមហាក្សត្រត្រាស់បង្គាប់តែងតាំងជាអនុរដ្ឋលេខាធិការក្រសួងមហាផ្ទៃបានលើកឡើងថាស្ថានភាពនយោបាយបច្ចុប្បន្នគឺអតីតគណៈបក្សសង្គ្រោះជាតិដែលពីដើមទីរហូតដល់ទីបញ្ចប់គឺមានចរិតក្បត់ជាតិគ្រោះថ្នាក់ឡើងគ្រោះថ្នាក់ឡើងលោកគង់បូរ៉ាបានបញ្ជាក់នៅលើទំព័រ Facebook របស់លោកថាពិតណាស់ខ្ញុំមានជំនឿថានឹងប្រើប្រាស់យ៉ាងមានប្រសិទ្ធភាពនៅទូនាទីជាអតីតតំណាងរាស្ត្រពីនិតិកាលរបស់គណៈបក្សប្រឆាំងដែលធ្លាប់មានទំនាក់ទំនងជាមួយនឹងសកម្មជនទូទាំង25ខេត្តក្រុងដើម្បីរួមចំណែកទប់ស្កាត់និងណែនាំមិនឲ្យសមាជិក CNRP និងអ្នកគ្រប់គ្រងលងខ្លួនជាការបោកប្រាស់ធ្វើជាឈ្នន់និងធ្វើជារបាំងជំនួសក្រុមជ្រុលនិយមសំរងស៊ីអំពីផែនការបង្កភាពវឹកវរចលាចលអាចឈានទៅដល់ការបង្ហូរឈាមនិងសង្គ្រាមបំផ្លាញសន្តិភាពឯករាជ្យអធិបតេយ្យការអភិវឌ្ឍភាពសុខចម្រើនរបស់ប្រទេសនិងប្រជាពលរដ្ឋកម្ពុជាបានឡើយលោកគង់បូរ៉ាបានចូលរួមជីវភាពនយោបាយជាមួយនឹងគណៈបកប្រជាជនកម្ពុជាបន្ទាប់ពីបានទទួលនីតិសម្បទាដើម្បីធ្វើនយោបាយឡើងវិញនោះបន្ទាប់ពីចូលរួមជាមួយនឹងគណៈបកប្រជាជនកម្ពុជាលោកត្រូវបានព្រះមហាក្សត្រតែងតាំងជាអនុរដ្ឋលេខាធិការនៃក្រសួងមហាផ្ទៃតាមសំណើរបស់សម្ដេចនាយកហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រទេសកម្ពុជាក្នុងការបង្ហោះសារនៅថ្ងៃដដែលនោះលោកបូរ៉ាក៏បានសម្ដែងនូវភាពរីករាយចំពោះការត្រាស់បង្គាប់តែងតាំងនេះផងដែរលោកបានថ្លែងអំណរគុណទៅដល់សម្ដេចនាយកហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រទេសកម្ពុជានិងសម្ដេចក្រឡាហោមសខេងឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃដែលបានសម្រេចអនុញ្ញាតឲ្យលោកបានចូលជាសមាជិករបស់គណៈបកប្រជាជនកម្ពុជា